សួរបងប្អូនខ្ញុំឃើញមានការផ្ទុះចែកគ្នាខ្លាំងតាក់ទិនជាមួយទាំងជនបរទេសមករកស៊ីនៅក្នុងស្រុកខ្មែរណាអញ្ចឹងខ្ញុំក៏ចូលរួមក្លែងបន្តិចទៅសម្រាប់បញ្ហាទាំងអស់ហ្នឹងជាការយល់ដឹងជាការចែកចាយចំណុចហ្នឹងមិនប្រកាន់ថាអ្នកណាខុសឬក៏អ្នកណាត្រូវទេតែសូមបញ្ជាក់បន្តិចតាក់ទិនជាមួយនឹងជនបរទេសដែលគាត់មករកស៊ីនៅក្នុងស្រុកខ្មែរច្បាប់របស់យើងបានចែកណាហើយមិនមែនតែនៅក្នុងស្រុកខ្មែរគ្រប់បរទេសទាំងអស់គេមានច្បាប់ក្នុងការចែកប៉ុន្តែយើងត្រូវចែកអ្នករកស៊ីទាំងអស់ហ្នឹងជា3ទី1គឺអ្នកលក់រាយក្រៅប្រព័ន្ធទី2គឺជាអ្នកដែលនាំចូលបោះដុំផ្គប់ផ្គង់នៅក្នុងស្រុកអ្នកបោះដុំហ្នឹងគឺអាចមានទាំងស្របច្បាប់ហើយមានអ្នកខ្លះទៀតគាត់មករស់នៅគាត់បោះដុំយកតែម្ដងអត់មានបង់ច្បាប់អត់មានអីគាត់រកស៊ីដូចយើងធម្មតាពីពុនទៅហើយមួយទៀតគឺជាអ្នកវិនិយោគដែលមកវិនិយោគនៅក្នុងប្រទេសកម្ពុជាផលិតនៅក្នុងប្រទេសកម្ពុជាហើយនាំចេញតែ3ហ្នឹងវាខុសគ្នាបែបម៉េចមែនតើទៅនៅគ្រប់ប្រទេសទាំងអស់គេចង់បានទី3អ្នកមកវិនិយោគនៅក្នុងស្រុកហើយនាំចេញសូម្បីតែសហរដ្ឋអាមេរិកសេដ្ឋកិច្ចរឹងមាំកម្រិតហ្នឹងក៏សហរដ្ឋអាមេរិកទាមទារហ្នឹងសហរដ្ឋអាមេរិកធ្វើជាមួយចិនសហរដ្ឋអាមេរិកធ្វើជាមួយបណ្ដាប្រទេសផ្សេងៗហើយអាទី1គ្មានប្រទេសណាចង់បានទេតើទៅជាមួយនឹងលក់ក្រៅប្រព័ន្ធក៏លក់រាយណារកស៊ីក្រៅប្រព័ន្ធគាត់មកទេសចរគាត់មកស្នាក់នៅប៉ុន្តែគាត់រកស៊ីអ្នកខ្លះទៀតគាត់មកចូលនិវត្តន៍នៅក្នុងប្រទេសរបស់យើងតែម្ដងហើយគាត់ដាក់តេស្តមួយគាត់ដាក់តូបមួយគាត់ធ្វើអាជីវកម្មមានការផ្សព្វផ្សាយមានបងប្អូនមានកូនក្មួយនេះគឺគ្រប់គ្រងអញ្ចឹងទៅលើអាជីវកម្មរបស់គាត់អញ្ចឹងអាហ្នឹងនៅក្នុងប្រព័ន្ធច្បាប់របស់ស្រុកខ្មែរយើងមិនបាច់ទៅនិយាយពាក្យថាមានអត្ថបទស្រាវជ្រាវណាទេដែលគេនិយាយថាវាប៉ះពាល់ដល់ពលរដ្ឋឬក៏ប៉ះពាល់ដល់អ្នកសេដ្ឋកិច្ចប្រព័ន្ធយើងរាប់ទុកថាអាហ្នឹងគឺវាខុសច្បាប់ទៅហើយបើនិយាយពីផលប៉ះពាល់គឺប៉ះពាល់ធំធេងដោយសារតែផលប៉ះពាល់បែបហ្នឹងទើបមានការបង្កើតច្បាប់ហើយច្បាប់ហ្នឹងគឺជាសំណាញ់ក្នុងការព្យាបាលក្នុងសំណាញ់ក្នុងការការពារពលរដ្ឋដែរក៏រកស៊ីក្រៅប្រព័ន្ធឬក៏ងាយរងគ្រោះនៅក្នុងសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាមានពលរដ្ឋរកស៊ីក្រៅប្រព័ន្ធហ្នឹងមានរហូតដល់ទៅ8.7 លានអ្នកស្ដាប់អត់ច្បាស់ណាកុំច្រឡំមានអ្នករកស៊ីក្រៅប្រព័ន្ធរហូតដល់ទៅ8.7 លានអ្នកមានអ្នកលក់លោតូចតាចមានកសិករហើយនៅពួកគាត់ទាំងអស់ហ្នឹងណាគេរាប់ទុកថាជាជនងាយរងគ្រោះក៏មានអ្នកដែលគាត់មានជីវភាពទូទៅដែរប៉ុន្តែពួកគាត់សិតតែងាយរងគ្រោះទាំងអស់ដែលតម្រូវឲ្យមានរដ្ឋជួយគាំពារនិងការពារឆ្នាំងបាយរបស់គាត់ឬក៏ផលប្រយោជន៍របស់គាត់អញ្ចឹងពលរដ្ឋដែលនៅពលរដ្ឋដែលជាជនបរទេសគាត់មករស់នៅក្នុងស្រុកខ្មែរហើយគាត់មករកស៊ីមានបងប្អូនខ្លះគាត់ថាមកពីយើងចំណាយគេយើងមិនចេះរកស៊ីដូចគេទើបធ្វើឲ្យយើងនឹងមានអារម្មណ៍ទើសទាល់ចំពោះអ្នកដែលមករកស៊ីនៅក្នុងស្រុកខ្មែរសូមជម្រាបផ្ទុយទៅវិញណាប្រសិនបើយើងគិតអញ្ចឹងត្រូវហើយពីព្រោះពលរដ្ឋខ្មែរអត់សូវចេះរកស៊ីពលរដ្ឋខ្មែរគាត់មិនសូវយល់ដឹងអំពីអាជីវកម្មអញ្ចឹងហើយបានជារដ្ឋត្រូវតែការពារដាច់ខាតសម្រាប់ប្រជាពលរដ្ឋខ្មែរហ្នឹងហើយសម្រាប់បណ្ដាប្រទេសផ្សេងៗដូចជាអ្នកដែលគាត់និយាយគាត់អាចទៅលក់នៅប្រទេសវៀតណាមបានគាត់យកសម្ភារៈយករបស់យើងទៅអង្គុយលក់នៅក្នុងប្រទេសវៀតណាមទៅអង្គុយនៅក្នុងប្រទេសថៃឬក៏ទៅអង្គុយនៅក្នុងបណ្ដាប្រទេសផ្សេងៗលក់ដោយជនជាតិបរទេសលក់បានអត់ទេពីព្រោះអត់មានច្បាប់ណាគេអនុញ្ញាតទេបើទៅរកស៊ីក្រៅប្រព័ន្ធហើយមិនបានចុះបញ្ជីត្រឹមត្រូវសម្រាប់បងប្អូនខ្លះគាត់ថាខ្ញុំឃើញជនជាតិខ្មែរយើងរកស៊ីនៅប្រទេសថៃជនជាតិខ្មែរយើងនៅរកស៊ីវៀតណាមមានមួយចំនួនគឺមានសញ្ជាតិរបស់វៀតណាមមានមួយចំនួនទៀតមានសញ្ជាតិរបស់ថៃហើយមានមួយចំនួនទៀតមានប្តីប្រពន្ធមានគ្រួសារជាប្រទេសថៃហើយមានមួយចំនួនទៀតជ្រកក្រោមស្លាកជាកម្មកររបស់តកែថៃដែលគេជួលទីតាំងឲ្យណាដែលយើងត្រូវបង់ទៀតប្រមាណក្នុងការរកស៊ីអញ្ចឹងអានឹងយើងត្រូវបែងចែកច្បាស់ណាបែងចែកច្បាស់គឺវាបែបហ្នឹងហើយសម្រាប់មានអ្នកដែលគាត់និយាយផ្ចាឌឺដងគាត់និយាយថាឲ្យពលរដ្ឋខ្មែរតាំងពីដើមមកដូនតាយើងដូនតារបស់យើងធ្វើតែខ្សែធ្វើចង្ការទេកាលពីមុននៅពេលដែលប្រទេសឬក៏នៅពេលដែលមានការចល័តច្រើនជនជាតិចិនគាត់មករស់នៅក្នុងស្រុកខ្មែរគាត់មករកស៊ីគាត់មកលក់ហើយគាត់ធ្វើតកែទៀតពីព្រោះគាត់ចេះរកស៊ីហើយពលរដ្ឋខ្មែរគឺផ្ញើវាសនានៅទៅលើរបរស្រែចម្ការអញ្ចឹងអាការពីមុនវាជាប្រវត្តិសាស្ត្ររួចទៅហើយដែលជនជាតិឬក៏ពលរដ្ឋខ្មែររងគ្រោះហើយនៅក្នុងពេលបច្ចុប្បន្នក៏មានបងប្អូនឬក៏កូនមួយចំនួនកាត់ខ្សែស្រឡាយចិនដែរគឺជាអ្នករកស៊ីណាបើគាត់កាត់ខ្សែស្រឡាយចិននៅតែលើពាក្យមួយថាគេខ្សែចិនគេប្រកែរកស៊ីពលរដ្ឋខ្មែរពិតជាពីមិនមានជំនាញក្នុងការរកស៊ីមែនពីដើមអញ្ចឹងហើយបានជាជនជាតិចិនជនជាតិវៀតណាមចល័តមករកស៊ីហើយបានធ្វើជាតកែរហូតដល់បច្ចុប្បន្នហើយនៅក្នុងពេលបច្ចុប្បន្ននេះពលរដ្ឋខ្មែរក៏ទោះបីជាមានជំនាញក្នុងការរកស៊ីណានៅក្នុងពេលបច្ចុប្បន្នក៏ដើរមិនទាន់គេដែរទីមួយយើងត្រូវមើលទៅលើមូលដ្ឋានសេដ្ឋកិច្ចរបស់យើងនិងចំណេះដឹងវាប្រៀបដូចជាប្រទេសគេដើរទៅមុនហើយប្រទេសយើងដើរមកក្រោយហ្នឹងទី1ឬទី2គឺតើតើជាមួយនឹងដើមទុននិងខ្សែសង្វាក់ផលិតកម្ម
គ្រប់គ្រងជនជាតិបរទេសដែលគាត់មករកស៊ីនៅក្នុងស្រុកខ្មែរគាត់មានដើមទុនសម្បូរហូរហៀពេលហ្នឹងមានអ្នកខ្លះថាគេនឹងយកលុយមកស្រុកខ្មែរខុសហើយគេអត់បានយកលុយមកចាយនៅក្នុងស្រុកខ្មែរទេពីព្រោះក្រៅពីដើមទុនគេក៏មានខ្សែសង្វាក់ផលិតកម្មដ៏សម្បូរហូរហៀដែរឧទាហរណ៍ជនជាតិចិនគាត់ចង់លក់ទំនិញមួយនៅក្នុងស្រុកខ្មែរបើសិនជាយកផលិតផលខ្មែរយកមកលក់នៅក្នុងស្រុកខ្មែរឬក៏យកផលិតផលខ្មែរមកកែច្នៃលក់ឲ្យឈ្នះនៅក្នុងស្រុកទេលក់ឲ្យឈ្នះពលរដ្ឋខ្មែរអញ្ចឹងគេត្រូវតែមានខ្សែសង្វាក់ផលិតកម្មមួយដែលគេអាចស្គាល់ពីប្រភពទំនិញទាំងជនជាតិចិនជនជាតិខ្មែរជនជាតិថៃហើយគេបើកស៊ីហ្នឹងគេទៅយកទំនិញពីបរទេសគ្នារបស់គេមកណាហើយនៅពេលដែលគេទៅយកទំនិញបរទេសរបស់គេមករឿងមួយដែលអ្នកត្រូវដឹងទីមួយគេបានសន្សំថ្លៃដើមយ៉ាងច្រើនពីព្រោះតម្លៃដឹកកថោកតម្លៃទំនិញកថោកហើយជាពិសេសហ្នឹងបរទេសខ្លះគាត់អាចចម្ពាក់គ្នាគាត់បានទៀតយកមករកស៊ីអញ្ចឹងសម្រាប់លទ្ធភាពនៃការប្រកួតប្រជែងពលរដ្ឋខ្មែរដែលស្ទើរតែសឹងតែទាំងអស់ហើយដែលទៅរកស៊ីម្ដងគឺខ្ចីលុយគេយកទៅរកស៊ីខ្ចីបុលគេរកទៅរកស៊ីណាធ្វើឲ្យបន្ទុកនៃតម្លៃដើមឬក៏ថ្លៃដើមទុនរបស់គាត់ហ្នឹងវាខូចគឺពិបាកប្រកួតប្រជែងជាមួយគេណាអាហ្នឹងគឺយើងអាចប្រកែកបានទេណាស្របពេលហ្នឹងគឺតើតើជាមួយនឹងចំណេះដឹងនៃអាជីវកម្មចំណេះដឹងនៃការប្រាស្រ័យប្រព័ន្ធបច្ចេកវិទ្យាទំនើបពលរដ្ឋខ្មែរដល់គេទេពលរដ្ឋខ្មែរដល់ពលរដ្ឋគេទេហើយគេក៏មានសមាគមសហគមន៍របស់គេជួយគ្រប់គ្រងនៅទំនិញផលិតផលរបស់ខ្លួនដែរជាចិនមួយចំនួនអត់ចាំបាច់បើកទ្វាររកស៊ីខ្វះទេអត់ចាំបាច់បើកទ្វាររកស៊ីទេគឺធ្វើអីមានជនជាតិចិនមកយកខ្លួនឯងក៏បានដែរដើម្បីបញ្ជៀសបញ្ហាតាក់ទងជាមួយនឹងការចុះអង្កេតពីបលិសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាអញ្ចឹងអានេះគឺជាការរកស៊ីក្រៅប្រព័ន្ធដែលយើងឃើញមានជនជាតិច្រើនមែនទែនដែលគាត់មករកស៊ីនៅក្នុងស្រុកខ្មែរហើយគាត់មិនបានទិញផលិតផលខ្មែរយកទៅលក់បន្តទេគឺគាត់យកផលិតផលដែលមានស្រាប់នៅប្រទេសរបស់គាត់ឧទាហរណ៍បើគាត់លក់ភីហ្សាចិនមួយអញ្ចឹងទៅភីហ្សានោះសួរថាវាមានវត្តមាននៅក្នុងស្រុកខ្មែរគាត់យកម្សៅមកពីស្រុកខ្មែរអត់ទេគាត់យកមកពីក្រៅអញ្ចឹងពេលដែលលុយគាត់ចេញគាត់ទៅចេញទៅក្រៅពេលដែលលុយចូលគាត់យកមកចាយវាយធម្មតាប៉ុន្តែបើសិនជាលុយដែលយកទៅប្រាស់ទាំងនោះគឺលុយហ្នឹងវាហូរចេញពីប្រព័ន្ធសេដ្ឋកិច្ចរបស់ខ្មែរយើងបកកែកអត់បានទេអាហ្នឹងគឺយើងនិយាយអំពីអ្នករកស៊ីតូចតាចទី2និយាយពីអ្នកវិនិយោគមួយគឺមកបោះដុំតែម្ដងមកបោះដុំឬក៏មកផលិតគ្រប់គ្រងឲ្យនៅក្នុងស្រុកអ្នកបោះដុំនិងអ្នកផលិតនៅក្នុងស្រុកមានពីរប្រភេទទី1គឺបានចុះឈ្មោះក្នុងបញ្ជីត្រឹមត្រូវប្រភេទមួយទៀតគឺអត់ទេអ្នកដែលគាត់បានចុះបញ្ជីត្រឹមត្រូវគាត់មានប្រាក់ដង្កល់នៅក្នុងក្រសួងរបស់យើងនៅពេលដែលគាត់បើកក្រុមហ៊ុនហើយគាត់ក៏ចូលរួមជាមួយនឹងសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាគ្រាន់បានទៅដែរតាមរយៈការបង្កើតឱកាសការងារនិងធ្វើសេដ្ឋកិច្ចវិលជុំនៅក្នុងចរន្តសេដ្ឋកិច្ចរបស់យើងប៉ុន្តែរឿងមួយដែលយើងមានបញ្ហាមួយគាត់ដែរគឺតេតិនជាមួយនឹងការប្រកួតប្រជែងនៅក្នុងស្រុកអ្នករកស៊ីនៅក្នុងស្រុករបស់យើងណាពិបាកជាមួយនឹងគាត់បើសិនមកគាត់ជាអ្នកដែលយកពីក្រៅមកបោះដុំណាទោះបីស្របច្បាប់ក្តីយើងនៅឃើញនៅក្នុងប្រទេសថៃមួយរយៈចុងក្រោយនេះថៃអាជីវកម្មតូចៗរបស់ថៃបាតកម្មហើយរដ្ឋាភិបាលរបស់ថៃក៏ចែងច្បាប់ថ្មីតែទិនជាមួយនឹងការតម្លើងពន្ធនិងការរដ្ឋបិទទៅលើអាជីវកម្មមួយចំនួនដែលធ្វើឲ្យ SME របស់ប្រទេសថៃបិទទ្វារតែទៅជាមួយនឹងការនាំចូលអញ្ចឹងសូម្បីតែបណ្ដាប្រទេសផ្សេងៗគេធ្វើហើយសហរដ្ឋអាមេរិកយើងនិយាយសហរដ្ឋអាមេរិកដែរប៉ុន្តែនេះនៅតែធ្វើរឿងហ្នឹងហើយចុះយើងទូចមួយសេដ្ឋកិច្ចយើងមានតែប៉ុណ្្នឹងចែកគ្នាប៉ុណ្្នឹងណាតែអាចរងគ្រោះបែបមិនដែរចឹងទៅប៉ុន្តែនៅក្នុងនេះគឺមានផលប្រយោជន៍នៅកន្លែងហ្នឹងមានផលប្រយោជន៍ណាល្អសម្រាប់យើងប៉ុន្តែមួយទៀតធ្ងន់ធ្ងរហ្មងគឺអ្នកដែលយកតំណែងមកបោះដុំឆៅអត់មានក្រុមហ៊ុនទេជួលខ្មែរយើងឈរឈ្មោះណាធ្វើជាម្ចាស់អាជីវកម្មឬក៏ជួលឈ្មោះខ្មែរយើងបកប្រែបោះដុំតំណែងសុទ្ធគ្មានចុះបញ្ជីគ្មានបងពុនហើយក៏គ្មានបានជួយសេដ្ឋកិច្ចយើងច្រើនណាស់តាមរយៈការជួយបុគ្គលិកពី3នាក់ពេលខ្លះកន្លែងខ្លះទីតាំងរបស់គាត់ខ្លះទៀតហ្នឹងមានបុគ្គលិករបស់គាត់ជាជនជាតិចិនជាជនជាតិវៀតណាមសម្បើមតែម្ដងច្បាប់ការងារគេមានកំណត់ណាតែទៅជាមួយនឹង expert ដែលគាត់មកធ្វើការតែខ្មែរមានចំនួនប្រមាណបរទេសដែលជំនាញហ្នឹងមានចំនួនប្រមាណហើយមានមុខងារណាខ្លះដែលគេអនុញ្ញាតឲ្យបរទេសធ្វើមុខងារខ្លះដែលគេមិនឲ្យធ្វើប៉ុន្តែបើយើងមើលជាក់ស្ដែងឧទាហរណ៍ថាក្រុមហ៊ុនស្មៅការសំណង់មួយបុគ្គលិកសឹងទាំងអស់តែទៅជាមួយដែលមកណាគឺជនជាតិវៀតណាមឬក៏ក្រុមហ៊ុនកសិកម្មមួយជួដីនៅក្នុងប្រទេសកម្ពុជាដែលទទួលបានដីសម្បត្តិបើយើងទៅមើលពលរដ្ឋខ្មែរដែលបម្រើការងារនៅក្នុងវិស័យកសិកម្មនោះតិចប៉ុន្តែសឹងតែជាជនជាតិចិននិងជនជាតិវៀតណាមអញ្ចឹងអាហ្នឹងក៏ជាបញ្ហាដែរជាបញ្ហាចាក់សេះគ្រាន់ថាអាចំណុចហ្នឹងប្រសិនបើគាត់ខុសច្បាប់ហើយគាត់ធ្វើបែបហ្នឹងគឺធ្ងន់ក៏ឧទាហរណ៍ឥឡូវនៅក្នុងពេលបច្ចុប្បន្ននេះយើងមានកត្តាល្អនិងកត្តាផលប៉ះពាល់ទីដែរដែលយើងអាចមើលឃើញអ្នករត់តុកនៅក្នុងពេលបច្ចុប្បន្ននៅពេលដែល
សង្គមវាវិវត្តទៅ Gen Z គេចូលចិត្តប្រើប្រាស់អ្វីដែលទំនើបងាយស្រួលហើយជាពិសេសគឺផាសុខភាពយើងឃើញអ្នករត់តុកក៏ប្រឈមមុខជាមួយនឹងការប្រកួតប្រជែងជាមួយនឹងឡានអគ្គិសនីហើយឡានអគ្គិសនីហ្នឹងក៏ជួយសេដ្ឋកិច្ចយើងធំទលំទលាយដែរដោយសារអីដោយសារតែឡានអគ្គិសនីហ្នឹងគាត់បង្កើតឱកាសការងារឲ្យអ្នកបើកជាជនជាតិខ្មែរទេហើយជនជាតិបរទេសក្រុមហ៊ុនហ្នឹងគឺមានជនជាតិបរទេសនិងជនជាតិខ្មែរធ្វើជាម្ចាស់អាហ្នឹងគឺគេស្របច្បាប់ប៉ុន្តែក៏យើងឃើញផលប៉ះពាល់មួយដែលវាកើតមានហើយបកកាយឲ្យបានគឺខ្មែរសម្បូរអ្នករកស៊ីក្រៅប្រព័ន្ធហើយងាយរងគ្រោះដូចជាពួកតុកនិងអ្នករត់តុកហ្នឹងគឺគាត់ងាយរងគ្រោះតែម្ដងអាហ្នឹងយើងមើលឃើញនៅក្នុងលក្ខខណ្ឌដែលគេនៅជួយសេដ្ឋកិច្ចយើងបានយើងឃើញផលលំបាកប៉ុណ្ណឹងចុះអាលក្ខខណ្ឌទី1ដែលមកលក់រាយសុទ្ធតែម្ដងឬក៏មកបោះដុំដោយអត់មានចុះបញ្ជីចុះជួលខ្មែរឲ្យចូលឈ្មោះតែម្ដងអាហ្នឹងវាធ្ងន់ធ្ងរកម្រិតណាស់នៅចំណុចទី3គឺតើតើជាមួយនឹងការវិនិយោគនៅក្នុងស្រុកឯងខ្ញុំចេញអាហ្នឹងគឺល្អខ្លាំងមែនទែនប្រទេសណាក៏ចង់បានដែរលោក Donald Trump រហូតដល់គៀងចិនថាមិនចាំបាច់នាំទំនិញពីសហរដ្ឋអាមេរិកមកអាមេរិកទេមកផលិតនៅអាមេរិកហ្នឹងទៅផ្គត់ផ្គង់ក្នុងស្រុកឲ្យលក់ចេញតែហ្មងទៅវាស្រួលជាងពីព្រោះវាទី1គឺបង្កើតឱកាសការងារយកលុយទាំងដុលចូលក្នុងប្រព័ន្ធសេដ្ឋកិច្ចបង្កើតឱកាសការងារឲ្យផ្ទេរនៅបច្ចេកវិទ្យាឬក៏ជំនាញទៅដល់ពលរដ្ឋហ្នឹងគេបើកវិជ្ជាកាត់ដេរនៅក្នុងស្រុកខ្មែររបស់យើងបង្កើតឱកាសការងារតាមវិស័យកាត់ដេរមានតែ1លានអ្នកនៅក្នុងស្រុកខ្មែរហើយក្រុមហ៊ុនដែលរើសបុគ្គលិកដល់1លានអ្នកទេបានតែប្រហែល40អ្នកទេកាលពីហ្នឹងពលរដ្ឋខ្មែរសិតតែអ្នកនៅក្រៅប្រព័ន្ធទាំងអស់អញ្ចឹងនៅពេលដែលយើងអត់យល់ពីរឿងហ្នឹងយើងគាំពៀសេដ្ឋកិច្ចយើងគាំទ្រឲ្យបរទេសដែលគាត់មកស្នាក់នៅគាត់មកធ្វើការដោយមិនចាំបាច់ចុះបញ្ជីត្រឹមត្រូវគាត់ចូលនិវត្តន៍ហើយក៏អាចមានសិទ្ធិរកស៊ីនៅក្នុងស្រុកខ្មែររបស់យើងគាត់មកទេសចរគាត់មកលក់ដូរមកឆ្អែតរបស់គាត់អញ្ចឹងទៅប្រមូលលុយទៅទាំងតែលុយហ្នឹងតំណែងទិញចូលនាំចូលមកលក់ក៏យុទ្ធរត់ទៅប្រទេសរបស់គាត់ពេលគាត់ទៅវិញរត់ទៅប្រទេសរបស់គាត់យើងជាអ្នករងគ្រោះធ្ងន់តែម្ដងអានេះគេហៅថាអាណានិគមសេដ្ឋកិច្ចដោយសារតែរដ្ឋាភិបាលមួយគេមើលឃើញថាពលរដ្ឋរបស់គេហាក់បីដូចជាមានលទ្ធភាពតិចតួចឬក៏ពលរដ្ឋរបស់គេត្រូវការងារទីផ្សារការងាររបស់គេវាគួរតែបំរើទៅឲ្យពលរដ្ឋរបស់គេទើបគេមានច្បាប់អញ្ចឹងសូមគិតម្ដងទៀតណាការគ្រប់គ្រងចំនួនរសជាតិថ្មីអាហារថ្មីតំណែងថោកអត់មានអីខុសទេព្រោះវាជាផលប្រយោជន៍នៃអ្នកទិញទាំងឡាយតែបើសិនជាយើងទិញហើយយើងការពារខ្លាំងយើងមើលរំលងទៅលើប្រព័ន្ធច្បាប់ណាអ្នករងគ្រោះគឺជាយើងឯងព្រោះសេដ្ឋកិច្ចរបស់យើងស្រូបទាញលុយបានតិចតួចតាមរយៈភ្ញៀវទេសចរទី1បើទេសចរមកពីក្រៅយកលុយមកចាយស្រាប់តែបានទៅអ្នកលក់រាយដែលជាជនជាតិបរទេសទាំងអស់អ្នកលក់រាយជាជនជាតិខ្មែរអត់បានហ្នឹងខ្លួនទី1ណាយើងបានតាមរយៈការនាំចេញផលកសិកម្មហើយកសិកម្មរបស់យើងដឹងហើយពលរដ្ឋរបស់យើងងាយរងគ្រោះចង់ងាប់ហ្នឹង3លានអ្នកជាងរកស៊ីរបស់កសិកម្មមួយឆ្នាំស្រែកដង្ហែសឹងតែខ្យល់អាហ្នឹងគឺជារឿងដែលមានផលប៉ះពាល់ទៀតយើងបានពីការនាំចេញតាមរយៈឧស្សាហកម្ម 12,000 លានអ្នកធ្វើការមានតែ1លានអ្នកជាងទេតាមរយៈផ្នែកឧស្សាហកម្មជាលុយដែលយើងនាំចូលបានគឺលុយនាំចូលបានតិចគឺតាមរយៈទេសចរសេវាកម្មតាមរយៈឧស្សាហកម្មនាំចេញនិងកសិកម្មតែប៉ុណ្ណោះអញ្ចឹងហើយត្រូវការពីមនុស្សដែលកំពុងតែទុនជ្រាយណាគឺពលរដ្ឋ 8.7 លានអ្នកដែលកំពុងតែរកស៊ីក្រៅប្រព័ន្ធមិនថាអ្នកលក់អ្នករែកអ្នករុញនៅក្នុងរទេះនៅតាមដងផ្លូវឬក៏អ្នកបោះដុំនៅក្នុងស្រុកខ្មែរពួកគាត់អាចដួលរលំភ្លាមប្រសិនបើប្រព័ន្ធការពារឬក៏ប្រព័ន្ធរដ្ឋមិនបានការពាររបស់គាត់អត់អាចប្រកែកបានអានេះគាត់ជាការយល់ឃើញខ្ញុំទេមិនប្រកាន់ថាអ្នកណាខុសឬក៏អ្នកណាត្រូវទេតែធម្មតារបស់ថ្មីគេតែងតែសាកឲ្យបើតែយើងគ្រាន់តែពេលខ្លះយើងដឹងថាអារូបភាពនោះវាទៅបែបណាយើងអាចការពារគ្នាយើងបានកម្រិតណាផ្ទះយើងតូចផ្ទះយើងមានតែដី1ហិកតាទេសម្រាប់ធ្វើស្រែដោយសារតែបងប្អូនរបស់យើងមួយចំនួនក៏អត់សូវចេះធ្វើស្រែសារមានអ្នកថ្មីមកមានអ្នកមកពីក្រៅមកផ្លាស់ចូលក្នុងដំបងធ្វើស្រែអស់ដីកន្លះហិកតាហើយយើងតាំងបន្ទុកគ្នាឯងតើយើងអត់ចេះធ្វើស្រែជារឿងខុសឆ្គងហើយទោះបីជាអត់ចេះធ្វើស្រែក៏ទុកដីទំនេរដែរប្រកាសជាស្អុយណាស់ក៏បាច់គ្រាប់នេះវាដុះមកបានផលចៃទាំងអស់គ្នាហើយបើឧទាហរណ៍ប្រទេសយើងធ្វើស្រែណាហើយបើផ្ទះយើងបើនៅក្នុងភូមិរបស់យើងមានបឹងណានៅក្នុងភូមិរបស់យើងមានបឹងហើយត្រីហ្នឹងវាគ្រប់គង់បានតែពលរដ្ឋនៅក្នុងភូមិនេះស្រាប់តែមានពលរដ្ឋក្រៅភូមិមួយទៀតមកចាប់ត្រីចាប់អីហ្នឹងយើងឲ្យជាអ្នកខ្វះខាតអ្នកនៅក្នុងភូមិហ្នឹងជាអ្នកខ្វះខាតហើយរឿងនេះបើសិននិយាយពីសម័យដើមនេះគេការពារតាំងពីដូងទឹកគេការពារតាំងពីបឹងគេការពារតាំងពីស្រះ
គ្មានពលរដ្ឋឆ្លងភូមិណាមកដួសទឹកម្ដងដួសទឹកស្រះដួសទឹកអីប្រើប្រាស់បានទេឬក៏តែចាប់ប្រេងនៅលើភ្នំឬក៏នៅក្នុងព្រៃរបស់គេបានទេព្រោះអាហ្នឹងអីគឺជាសេដ្ឋកិច្ចដែលផ្គត់ផ្គង់ចិញ្ចឹមគេទាំងមូលតែម្ដងតែគ្រាន់ថាឥឡូវហ្នឹងយើងទលំទលាយតែយើងបានដើរឆ្ងាយអំពីភាពរឹងមាំនៃប្រព័ន្ធសេដ្ឋកិច្ចសូមអរគុណ